រឿងបុរសកុហក4នាក់កាលពីព្រេងនាយមានបុរសកុហក4នាក់មកជួបជុំគ្នារួមគំនិតនឹងដើរទៅរកឆោបោកបញ្ឆោតយកទ្រព្យសម្បត្តិគេនៅគេហដ្ឋានឆ្ងាយពីលំនៅរបស់ខ្លួនព្រមព្រៀងគ្នាស្រេចហើយក៏នាំគ្នាដើរទៅលុះទៅយូរបន្តិចបានជួបប្រទះនឹងតាចាស់ដូនចាស់ពីរនាក់ជាអ្នកធ្វើចំការកបាស់នៅក្បែរមាត់ទន្លេមួយដាច់ឆ្ងាយពីស្រុកភូមិគេបុរសកុហក4នាក់នោះបានដឹងដំណឹងថាតាចាស់ដូនចាស់ជាអ្នកមានទ្រព្យសម្បត្តិច្រើនគ្រាន់បើក៏គិតគ្នាថាយើងត្រូវនាំគ្នាឈប់នៅទីនេះដើម្បីឃោបកុហកយកទ្រព្យសម្បត្តិតាចាស់ដូនចាស់នេះឲ្យបានបុរស4នាក់នោះទៅដល់សួរតាចាស់ដូនចាស់ថាអោតាយាយអើយយើងខ្ញុំទាំង4នាក់នេះមកពីស្រុកឆ្ងាយណាស់ខំដើរត្រាច់រោគអ្នកណាដែលចេះដឹងព្រោះយើងខ្ញុំចង់ដឹងរឿងព្រេងពីបុរាណនេះមកតែវេលានេះបានមកជួបនឹងតាយាយយាយប្រហែលជាចេះដឹងរឿងបុរាណមកខ្លះជាមិនខានបើដូច្នេះសូមតាយាយមេត្តានិទានរឿងព្រេងអ្វីមួយឲ្យចៅស្ដាប់បន្តិចតាចាស់ដូនចាស់ក៏ឆ្លើយតបទៅបុរសទាំង4នាក់វិញថាចៅអើយចៅតាំងពីព្រឹកក្មេងដល់ចំណាស់ប៉ុណ្ណេះហើយតាយាយគ្មានចេះរឿងព្រេងអ្វីទេសូមចៅអញ្ជើញទៅរកសួរអ្នកឯទៀតចុះបុរសទាំង4នាក់ក៏ជម្រាបទៅតាយាយវិញថាអោតាយាយអើយបើប្រសិនជាមានគេចេះរឿងព្រេងនោះតាយាយចង់ស្ដាប់ឬទេអោចៅអើយតាយាយចង់ស្ដាប់ណាស់តែរូបអ្នកណាចេះគ្មានបរោះទាំង4នាក់ក៏ជម្រាបទៅតាយាយវិញដោយកិច្ចតបបងនឹងបោកយកទ្រព្យសម្បត្តិតាចាស់ដូនចាស់នោះឲ្យបានដោយងាយថាយើងខ្ញុំទាំង4នាក់នេះចេះខ្លះដែរព្រោះបានដឹងពីចិត្តាខ្ញុំគាត់និទានប្រាប់តែរឿងនេះបើនិយាយទៅកាលណាតាយាយត្រូវតែជឿខ្ញុំទើបខ្ញុំនិទានប្រាប់បានតាយាយក៏ព្រមព្រៀងឲ្យបរោះទាំង4នាក់នោះនិយាយបរោះទី1ចាប់អធិប្បាយរឿងកុហកជីដំបងឡើងថាកាលខ្ញុំនៅក្នុងផ្ទៃម្ដាយខ្ញុំបានចំនួន3ខែម្ដាយខ្ញុំក៏ចង់ពិសារផ្លែទុរេននៅមុខផ្ទះខ្ញុំដើមវាកំពុះប្រហែល8ភៀមហើយមានផ្លែតែមួយផងគាត់មិនដឹងជាគិតដូចម្ដេចនឹងបានផ្លែឈើមកពិសារលុះខ្ញុំបានដឹងថាគាត់ចង់ពិសារផ្លែឈើនោះខ្ញុំក៏ចេញពីផ្ទៃគាត់តាមទ្វារមាសទៅឡើងបេះទុរេននោះយកមកជូនគាត់ពិសាររួចស្រេចខ្ញុំត្រឡប់ចូលទៅក្នុងផ្ទៃគាត់វិញបរិទ្ធី2ថាកាលខ្ញុំនៅក្នុងផ្ទៃម្ដាយខ្ញុំបានចំនួន6ខែឃើញគាត់មានហត់ពិបាកនឹងធ្វើស្រែចម្ការច្បាដំណាំពេកខ្ញុំចេញពីផ្ទៃគាត់មកទៅធ្វើស្រែចម្ការគៀបគោក្របីដំណាំបាយដងទឹកជំនួសគាត់ពីព្រឹកព្រហៀមនោះល្ងាចអស់ការធ្វើខ្ញុំចូលទៅក្នុងផ្ទៃម្ដាយខ្ញុំវិញជារៀងរៀបដរាមកបរិទ្ធី3ថាអោតាយាយអើយខ្លួនខ្ញុំនេះជាទេវបុត្រជាតចុះមកចាប់បដិសន្ធិនឹងម្ដាយខ្ញុំសពថ្ងៃនេះខ្ញុំចេញពីទ្វាមាសវេលាណាបានមកបំរើគាត់សពសារពើដល់ខ្ញុំចាស់ទៀតនឹងស្លាប់ខ្ញុំចូលទៅក្នុងផ្ទៃម្ដាយខ្ញុំវិញដើម្បីកុំឲ្យស្លាប់ទាន់ហើយកើតមកម្ដងទៀតឲ្យបានជីកក្មេងឡើងវិញបរោះទី4ថាខ្លួនខ្ញុំនេះចាប់តាំងតែពីចេញពីផ្ទៃម្ដាយកាលណាមកខ្ញុំរក្សាសិល5ចាំសិល8តែសិលខ្ញុំផ្លែកពីសិលអ្នកទាំងពួងចង់ផ្សារជួអភានសម្រាប់ជីវិតគេក៏បានលុះដល់ខ្ញុំស្លាប់ទៅទៅកើតជាទេវតាហើយរីកសម្បត្តិនៅឋានសួគ៌បរោះទាំង4អ្នកនោះនិយាយពូកុហកគ្រប់គ្នាហើយក៏សួរទៅតាចាស់ដូនចាស់ថារឿងខ្ញុំនិទានជម្រាបទាំងប៉ុន្មាននេះតើតាយាយជឿឬទេតាយាយឆ្លើយតបទៅវិញថារឿងនោះតាយាយជឿហើយចៅតែក្នុងគំនិតគាត់ទាំង2នាក់គិតឃើញជាស្រេចថាបរោះទាំងនោះសុទ្ធតែនិយាយកុហកទាំងអស់ដល់បរោះទាំង4នាក់នោះទាល់ប្រាជ្ញាក៏ឲ្យតានោះនិយាយរឿងប្រាប់មកម្ដងវិញប៉ុន្តែមុននឹងនិយាយរឿងតាចាស់នោះគាត់បានសន្យាដូចបរោះទាំង4នាក់ដែរលុះព្រមព្រៀងទាំងអស់គ្នាទើបតាចាស់និយាយថាអោចៅអើយកាលតានិយាយមកធ្វើចំការកបាស់នេះបាន5-6ឆ្នាំមានទ្រព្យសម្បត្តិប្រាក់មាសល្មមនឹងចិញ្ចឹមចៅទាំង4
អ្នកនេះបានតែនៅឆ្នាំមួយមុននោះកបាស់មិនតែសោះមិនដឹងជារឿងហេតុអ្វីមានមួយថ្ងៃតាដើររកក្នុងចំការទៅឃើញដើមកបាស់មួយដើមទំពំប៉ុនដើមថ្នោតមានផ្លែមួយធំតាក៏ឡើងបេះយកមកផ្ទះដល់តានឹងយាយនាំគ្នាបកមើលឃើញមានគ្រាប់4ក្នុងមួយគ្រាប់មួយគ្រាប់មានកុមារម្នាក់គ្រប់គ្រាប់ទាំង4តាបានឲ្យយាយបំបើបីបាច់រសាលុះដល់កុមារទាំង4នាក់នោះធំវេលាណាឡើងក៏នាំគ្នារត់ចោលតានឹងយាយទាំងអស់ទៅឥឡូវតាឃើញចៅទាំង4នាក់នេះត្រឡប់មកវិញហើយបរោះទាំង4នាក់ភិតភ័យខ្លាំងក៏នាំគ្នាឆ្លើយប្រកែកទៅនឹងតាចាស់ដូនចាស់វិញថាមិនមែនទេតាយីសួរទៅវិញថាហេតុអ្វីក៏ចៅថាមិនមែនបើចៅចេះតែប្រកែកយ៉ាងនេះលោកឃើញថាតល់ខុសនឹងកិច្ចសន្យាហើយបើដូច្នេះត្រូវចៅទាំង4នាក់មកនៅបម្រើតាទើបត្រូវនឹងពាក្យសន្យាបរោះក៏ហក់4នាក់កិច្ចមិនរួចក៏នៅបម្រើតាយីទៅពាក្យច្រើនភូតចាញ់អាត្មា